សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមរបស់តារាក្នុងស្រុកចា៎អត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាខួបកំណើតឆ្នាំនេះលោកអឹមជីវ៉ារៀបចំធំមានអ្នកសិល្បៈរាប់រយអ្នកចូលរួមចា៎លោកអ្នកពិតជាបានស្គាល់ហើយថាលោកអឹមជីវ៉ាគឺជាចាអ្នកសាព័ត៌មានមេរូក៏ដូចជាចាអ្នកស្ម័គ្រចិត្តនៅក្នុងសង្គមថែមទាំងថែមទាំងពេលនេះលោកបានធ្វើខួបកំណើតដ៏ធំមួយមានតារាចូលរួមជាច្រើនដួងដើម្បីឲ្យជ្រាបកាន់តែច្បាស់ក៏ដូចឃើញនៅទិដ្ឋភាពនៅក្នុងថ្ងៃខួបកំណើតរបស់លោកសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទព័ត៌មាននេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តចុច Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងមិនគេបង្អស់ផងដែរពី Channel យើងខ្ញុំចា៎លោកអឹមជីវ៉ាបានរៀបចំខួបកំណើតរបស់ខ្លួនយ៉ាងធំដុំបំផុតកាលពីថ្ងៃទី10ខែធ្នូឆ្នាំ2019នេះដោយបានអញ្ជើញមិត្តសិល្បៈជាច្រើនចូលរួមអបអរសាទរមើលទៅលោកអឹមជីវ៉ាពិតជាសប្បាយរីករាយខ្លាំងណាស់ក្នុងថ្ងៃដ៏ពិសេសរបស់ខ្លួនជាស្ដែងលោកបានតបតែងខ្លួននឹងស្លៀកពាក់យ៉ាងសង្ហានិងទទួលបានការសរសើរយ៉ាងខ្លាំងពីមិត្តភ័ក្តិផងដែរលោកអឹមជីវ៉ាបាននិយាយថាខួបកំណើតឆ្នាំនេះលោករៀបចំឡើងរហូតដល់ទៅ30តុកហើយធំជាងរាល់ឆ្នាំលោកពិតជាសប្បាយរីករាយណាស់នៅពេលដែលបានជួបជុំមិត្តសិល្បករទាំងចាស់ទាំងថ្មីពិតជាចាកំដរនៅក្នុងថ្ងៃកំណើតរបស់លោកអឹមជីវ៉ាក៏មានវត្តមានសិល្បករសិល្បករនីជាច្រើនចូលរួមអបអរសាទរដោយម្នាក់បានតុបតែងខ្លួននិងស្លៀកពាក់ប្លែកពីគ្នាយ៉ាងស្រស់ស្អាតតែម្ដងចាមានដូចជាវិធីករនិងវិធីការនីចាកិលាចាសិល្បករសិល្បករនីជាច្រើនរូបតែអ្នកដែលចានៅពេលនេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃគឺខួបកំណើតរបស់លោកអឹមជីវ៉ាមានតារាចូលរួមជាច្រើនសន្ធឹកសន្ធាប់នេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមក៏ដូចជាអត្ថបទចំណេះដឹងផ្សេងទៀតនោះសូមប្រិយមិត្តចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា